ប្រទេសរុស្ស៊ីបានបាញ់កំទេចរថភ្លើងដឹកសភាវុធ NATO ទៅឲ្យអ៊ុយក្រែនដោយការព្រមានអញ្ចឹងពេលនេះកងកម្លាំងរុស្ស៊ីបានបើកការវាយប្រហារលើរថភ្លើងមួយគ្រឿងដែលកំពុងដឹកសម្ភារៈយោធារបស់អង្គការ NATO ទៅឲ្យទឹកដីនៃប្រទេសអ៊ុយក្រែនក្រសួងការពារជាតិរុស្ស៊ីបានប្រកាសនៅក្នុងសេចក្តីថ្លែងការណ៍ដែលផ្សាយដោយ rt.com កាលពីថ្ងៃសុក្រទី26ខែមេសាថាការវាយប្រហារនេះកើតឡើងនៅតំបន់អ៊ូដាណូយ៉ាក្នុងសាធារណរដ្ឋប្រជាមានិតដូណេតដែលប្រើយន្តហោះមីស៊ីលនិងកាំភ្លើងធំដើម្បីបាញ់លើគោលដៅសេចក្តីប្រកាសដដែលបានបន្តឲ្យដឹងទៀតថាយោធានិងគ្រឿងសឹកនៃអង្គការមេកានិកទី67របស់អ៊ុយក្រែនក៏ត្រូវបានវាយប្រហារផងដែរគណៈពេលកំពុងរៀបចំដាក់គ្រឿងសឹកលើរថភ្លើងនៅទីក្រុងបាឡាលីយ៉ាក្នុងតំបន់កាគីវរបស់អ៊ុយក្រែននោះលើពីនេះទៅទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយកងកម្លាំងរុស្ស៊ីក៏បានបំផ្លាញកាំភ្លើងធំ M777ផលិតដោយសហរដ្ឋអាមេរិកចំនួន5គ្រឿងកាំភ្លើងធុនស្រាល105មីលីម៉ែត្រ M102 របស់អាមេរិកចំនួន2គ្រឿងរ៉ាដារបស់អាមេរិក1គ្រឿងកាំភ្លើងធំ FH70របស់ចក្រភពអង់គ្លេស1គ្រឿងនិងគ្រឿងសឹកផ្សេងទៀតជាច្រើនផងដែរគេចាំមិនភ្លេចទេរុស្ស៊ីបានព្រមានម្ដងហើយម្ដងទៀតថាការដែលបរទេសផ្ដល់សិទ្ធិភាពវុធឲ្យទៅអ៊ុយបាក្រែននឹងមិនអាចរារាំងទីក្រុងមូស្គូពីការសម្រេចបាននូវគោលដៅយោធារបស់ខ្លួនឡើយទៅទៅវិញវាមានតែអូសបន្លាយការប្រយុទ្ធនិងការបង្កើនហានិភ័យនៃការប្រឈមមុខដាក់គ្នាដោយផ្ទាល់រវាងរុស្ស៊ីនិងណាតូតែប៉ុណ្ណោះយោងតាមការបញ្ជាក់ពីមន្ត្រីនៅទីក្រុងមូស្គូការផ្ដល់សិទ្ធិវុធការចែករំលែកព័ត៌មានសម្ងាត់និងការបដិសម្ដាល់កងទ័ពអ៊ុយក្រែនមានន័យថាប្រទេសលោកខាងលិចបានក្លាយជាភាគីជាក់ស្ដែងនៃចំនួននេះរួចបាត់ទៅហើយបើទោះបីជាយ៉ាងណាក៏ដោយលំហូរនៃជំនួយរបស់លោកខាងលិចជួយដល់អ៊ុយក្រែនបានថយចុះគួរឲ្យកត់សម្គាល់ក្នុងរយៈពេលប្រមាណខែថ្មីថ្មីនេះគណៈសភាអាមេរិកនៅតែមើលមុខគ្នាមិនចំពាក់ព័ន្ធទៅនឹងជំនួយតម្លៃ61,000លានដុល្លារដែលនឹងត្រូវផ្ដល់ទៅឲ្យទីក្រុងគៀវនោះជាចុងក្រោយសូមជម្រាបលាប្រិយមិត្តបាទ